ដល់ម៉ោងហើយដល់ម៉ោងហើយបាទសូមមើលអសអសខ្ញុំសរសេរនៅខាងលើហ៎មានឃើញហ៎នៅស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងyou
Thank you.
អត់បានតបទេបងប្អូនរវល់បន្តិចThank you.
Woo!
កកូរៀលហ្នឹងឯងអត់អីអូនអរគុណច្រើនគុំមកជួបគ្នាទេអូនអរគុណច្រើនអាឡើយទៅសុខគេវិញហើយអញ្ចឹងមានសិនយូរយូរបានមកអត់មាននឹកឃើញបងទេដល់ពេលទៅវិញបាននឹកឃើញបងហីអត់អីអូនសុខសប្បាយណាអរគុណច្រើនយ៉ាងម៉េចក៏ជួបគ្នាបានដោយសារខ្ញុំឡាយនៅលើរូងចឹងស្ដាប់អត់សូវបានទេអភ័យទោសផងThank you.
បាទដល់ហើយបន្តខ្ញុំមានពេលចុះទៅបន្តខ្ញុំជាប់នឹងការឧបករណ៍ណាមួយនៅបរិញ្ញាក្មេងក្មេងក្មួយក្មួយឲ្យចេះបាទជំនួសខ្ញុំដល់ពេលអញ្ចឹងខ្ញុំទៅម្នាក់ឯងចង់លុបមុខហើយបានមានអូបាត់តាមានថតនេះអាចទៅកាដាសដាក់ដាក់គ្រូបាទហ្នឹងហើយបើសប្រែណៃអញ្ចឹងមានតែអនអីយ៉ាឆ្នាំ2019ហើយហើយ brand ណៃនឹងចេញតាំងពីដូចជាកៅស្ដើងនោះបានចាន់កេសី
ឡើងនេះបាទអរគុណច្រើនជួយចិត្តមើលអរគុណច្រើនណាស់គូបាត់ទៅហើយនៅអត់ស្អងអញទៅព្រះទៅតាមជាជិតនៅណៃជួល3ឆ្នាំទៀតយ៉ាងចូលតាមចូលតាមបណ្ណាហើយបណ្ណាហើយអីអាចាអូនបាទបាទជំរាបសួរជំរាបសួរអូនបាទដឹងអូនដឹងបងឯណាដល់ខាងខ្ញុំមើលទៅអត់ដឹងថាចំណាំប៉ុណ្ណាអីទៅប៉ុណ្ណាបើតានិយាយដល់ខោអូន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 ណងអូនណងអូនចានពេលនោះមានពេលមកលេងបងផងបានតែខ្ញុំស្នេហ៍នៅសំខាន់មកជួយចាប់ធ្វើណាSamsung Galaxy Note 8ហើយអត់ច្បាស់ទេខ្ញុំអត់ដឹងតាមមិនដែរហើយ
ញ្ញាមកពីសេវាអ៊ីនធឺណិតដែរមិនដឹងហ
ើយខ្សោយបន្តិចដោយសារឡាយលើរូងបាទអរគុណដូចគ្នាអរគុណដូចគ្នាដែលចូលមើលអរគុណខ្ញុំតានេះខ្ញុំចេះបានឡាយហើយដល់ពេលកាលណាខ្ញុំលវងខ្ញុំអត់បានឡាយទេព្រៃទុកផងជួយយេលឺលឺតិចលោកគ្រូជួយយេលឺលឺតិចអត់សូវលឺទេដាក់ចុចចិត្តចិត្តមីក្រូតិចមកយេលឺលឺតិចមកឈោចុងទេឈោដាក់ដៃចូលក្បួលតែឈោអោបដៃចឹងចោលហើយលោកគ្រូជួយនិយាយដាក់ក្បាលមេគ្រូទីមកលោកគ្រូអត់លឺទេអត់អីទេអត់អីទេបាទជាបានតាអរគុណច្រើនបាទជួយឡាយជួយជាផងហើយជួយឡាយផេកផងអូសំទុះផងឡាយបានចប់ទេដោយសារជាប់បើកឡានស្អែកទៅមកកន្លែងទៀតអត់មានអ្នកកាន់ឡាយអត់មានអ្នកឆ្លើយតបណាបាទសំដែងល្អល្អខ្លាំងតម
លទៀមទាយូរប៉ុន្តែបើសិនជាអ្នកហាត់ក៏មានដងក៏អាចព្យាយាមអានោះក៏ឆាប់ដែរតាមហ្នឹងណាចូលទៅពួរចូលនឹងណាសុខសប្បាយកូនពុទ្ធាបានឈឹងហ្មងកូនឯងណាស់អូនណាស់ហើយអរគុណច្រើនអូនណាស់ណាស់ឆ្លប់លឺហើយបងនិយាយយកតកងឡានរៀនបើកឡាន100អ្នកចេះតែ100អ្នកដល់ពេលហាត់លខោនមកថាអាចលេងគូឯងបាននោះមិនងាយទេ100អ្នកអញ្ចឹងបានជ្រុះចាញ់ចម្រាញ់យកមករហ័សអាចលេងកើត100អ្នកបានតែ2 3អ្នកឯងអស់ហើយyou
Thank you.
អត់មានអត់មានអ្នកឡាយចប់ផងបាទអភ័យទោសផងអធិស្ឋានផងបាទរឿងបានចាំកេសីយោយទៅវិញផងថ្ងៃណានោះថ្ងៃណាមួយណាកាច់ភ្លើងផងក៏បានជននេះលខោមហាជននោះគឺឯកជនអ្នកបង្កើតឡើងហើយឡៃលខោនេះលខោខេតលខោវសៈមន្ត្រីអង្គការនៃសិល្បៈខេតបូyou
ាមនីពិសីសក្តរំភិរនីធัวនៅក្នុងព្រៃហានរងទោហានជាទីអរវិកាចក្រានព្រះអង្គសាមហាក្នុងសមានៈអាចូលជាបច្ច័យមិនធឿនតាមរបស់ណាយកតតែតជាមកពីណាមកចាចាអឺចាចាមកឡើងមកឡើងមិនដឹងថាវាធ្វើស្អីស្មានតែហើយតតែតជាមកយកមកពីណាអាចាអឺអាចាnay tên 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 ai kìa à chân ơ à chân thầm à à mì thầm à mẹ ở đây mật đừng đào lên ta thầm à mì thì à chân ơ à chân thầm à chân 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 ai thầm ta hai một ngày អាយមកទៅមកតាតាតាឆ្នោតតាមកឈ្មោះមកទីទៅតាហើយឆ្នោតលឺលឺតាអត់លឺទីឆ្នោតតាណាលឺទីតាតាតាបានគូរតាទីអាប្រាំពូសំស្នាហើយស្នាមកតាតាទៅជាតានេះណាបាទនៅសុខសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងអាចារ្យទៅស្អីអាយុទៅតាមមកមើលមកដល់តាមទៀតទៅតាមកណាមើលទៅស្នោកណាមកអាយុថាមកសត្វតាបងអស់មកតែព្រលឹងកាត់កាត់ណែកាត់មុខកាត់មុខកាត់ផ្នែកនេះនោះតែឯងនោះមិនបានតាមមុខកាត់ផ្នែកតាមអីស្អីអាអត់ណែតាមមាត់អត់ណែតាមមាត់មិនអានមាត់ទេម៉ានអត់ព្រឺតែក្រាក់ទៅក្រាក់សាតែអាចមកមកហើយស្រលាញ់ហើយស្រីស្នាមានអាការៈយើងនេះក៏មកហើយនេះទឹកក៏មកហើយយើងនេះក៏មកហើយយើងនេះยูฮูครับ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 អូថ្ងៃនឹងលេចតែមកយប់ឯណាកន្លែងនឹងស្អែកបានបន្តទៅមកកន្លែងទៀតអូធ្លាប់ធ្លាប់លេងម្ដងសាកមើលហ្នឹងដោយសារធ្លាប់មួយទៀតធ្លាប់លេងគាត់អត់ស្រួលខ្លួនណោតែពេលលេងតែមិនដឹងស្អីផងហ្នឹងលេចភ្លៀងលេចភ្លៀងដោយសារអត់ដែលសោះដែលសោះដល់ពេលមានអីទៅដល់កំហំដូចខ្ញុំថាអញ្ចឹងដល់អត់ដែលសលៀងដល់អត់មុតទេក្បត់ហ្នឹង
ើលេខទួចង់ផ្លិចអស់ដែរនឹងនិយាយតែតែគ្រឿងដល់ផ្លិចអាណាមុនអាណាក្រោយអ្នកមានលោកអីតោះទៅមកគេគណៈតែនិយាយទៅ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 
មិនថតតែតួចឹងអូនអត់ទេមិនថតតែតួមិនបងមកយល់ផងចង់មើលមក
្នាទៅនឹងអត់ចោលនៅផងចាអរគុណជន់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 រੂរសាបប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 ចាស់ស្គាល់យាឆាយោចាស់ស្គាល់ផងអាយចាស់ជំរាបសួរតែឡាយស្អាតណាស់ដាទូអីដែរចាស់ដាទូកូនស្ដាច់បងខ្ញុំក៏អ្នកគុំមុំជួយគ្រប់គ្រងផងចាស់អរគុណអរគុណបងស្រីអរគុណចុះសំដែងរឿងអីដែរចាស់សំដែងរឿងស៊ីសវណ្ណច័ន្ទកសីឆោណាស់
នេះចាំយកបាច់ឆ្លៃនេះអត់បាច់ជីចាំអត់ទៀតទៅរួចចំណែកក៏ស្រែកប្រាប់ណាអង្គរកូនច្រើនចលែងដូចផងហ្នឹងខ្ញុំជួយចិត្តមើលលោកខោខោណាខ្ញុំជួយចិត្តមើលណាលោកខោនឹងចៅគូនអង្គរកូនច្រើនបងនេះដល់មើលច្រើនមែនតើច្រើនខ្លាំងណាខោកងណាអូនចាលោកខោមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តត្បូងឃ្មុំបងណែមកចាក់ចៅមកចាក់ចៅណាទូឯងស្រីចាក់បានទូទូឯងស្រីនៅខាងខោយើងមានជាការបាក់ចៅមិនតន់រៀនចាក់ចាក់ចាក់ព្រមទេណាណាតាមមកហើយមកចាក់ចៅមកចាក់ចៅតែបីប្រដំមិនអាចធ្វើជូនទៅដៃប្របីបន្តបានទេអ្នកតាណាព្រោះមានវិជាការរបស់ចៅទាំងបីប្រដំមិនតែចេះចាក់ចាក់ព្រោះទេអ្នកតាណាមកតាមនេះជាមិនអាចទៅដល់ទីកម្មវិធីអីណាអឺទៅវិញអូខេប៉ុននេះគេជិះឡាបុនអរគុណដែលអូនឡាយអបណាចាអត់អីទេបងយាយរួមអាចទៅទន្លេនៅឆ្លៀតឡាយឲ្យបងប្អូនក៏បានលើទៅបងគ្នាខ្លាចតែលោកបងទូប្រុសមួយណានេះទូប្រុសឲ្យកាន់ធ្នូម៉ែក្រោយខ្នងនេះរឿងអីបងស្រីចៅរឿងតែផ្លេចទៀតស្រោតថាបងអត់ទេរឿងស៊ីសវណ្ណចាន់ចាន់កសីស៊ីសវណ្ណចាន់កសីចាស់ទេវីទេដាក់ទូរស័ព្ទដាក់ទូរស័ព្ទទេទេជាដៃត្រទៅចាយកុំឲ្យបាទទូរស័ព្ទនៅអីរ៉ាកោតែសាប់ពីរបស់សាប់ពីរបស់ណាសូមសាប់ពីរបស់ណាយើងទៅពីរបស់ណាអីកូនណាកុយមកណាកុយមកណាកាយទៅវិញកាច់ភ្លើងហើយកុយណាមកតាមណាសូមចាក់ចាក់ទៅបែបអងគុំស្បាយើងទៅពីរបស់ណាចាណាជីវិតនេះដែរចាំតែសមាធិទៅចាំថាចាំឆ្នាំជឿទៅមកហើយជីវិតនេះបានចាំលោកប្រធានរបស់ដែរគាត់ថាមុនទៅស្មានទៅក៏បានដល់ក៏ព្រមតែនឹងជឿលោកជឿទៅ